ថ្ងៃប្រពកម្មវិធីធំកាន់តែគៀកកាត់ចិត្តមកដល់ពុកម៉ែបងប្អូនយាយតាច្រើនដែលគាត់ចង់ដឹងអំពីសកម្មភាពនិងសំណង់ថ្មីនៅក្នុងវត្តដូចជាការរៀបចំកម្មវិធីអីផ្សេងនោះតើមានការប្រព្រឹត្តយ៉ាងណាទៅហើយទាំងនៅក្នុងវត្តនិងក្នុងកោះវីដេអូមួយនេះខ្ញុំនឹងបង្ហាញពុកម៉ែបងប្អូនយាយតាអំពីសកម្មភាពនៅក្នុងកោះទាំងមូលតែម្ដងវីដេអូមួយនេះខ្ញុំជឿជាក់ថាពុកម៉ែបងប្អូនយាយតានឹងពេញចិត្តហើយជួយ share ម្នាក់មួយដើម្បីជាកម្លាំងចិត្តដល់អ្នកផលិតផ្ដើមក្បាលវីដេអូដំបូងគឺខ្ញុំហោះចូលទៅកន្លែងស្ពានថ្មើរជើងនេះកន្លែងនេះគឺខ្ញុំមិនដែលបានផុសទេមិនដែលបានថតទេថ្ងៃនេះគឺដោយសារតែមានមនុស្សស្ងាត់ល្អដូច្នេះហើយគឺខ្ញុំហោះចូលបន្តិចសូមបង្ហាញថាទីតាំងកន្លែងនេះគឺជាកន្លែងដែលម្លប់ហើយត្រជាក់ជាងគេតែម្ដងបងប្អូនយាយតាពុកម៉ែបងប្អូនដែលទៅដល់ទីតាំងកន្លែងហ្នឹងអាចអង្គុយលេងនៅកន្លែងហ្នឹងបានហើយខ្ញុំជឿជាក់ថាបើបងប្អូនមិនចង់អង្គុយក៏មានអារម្មណ៍ចង់អង្គុយដែរដោយសារកន្លែងនេះវាមានចំហាយទឹកបូករួមជាមួយនឹងដើមឈើហើយមានអុកស៊ីសែនដែលចេញពីដើមឈើហ្នឹងមកធ្វើឲ្យទីតាំងកន្លែងនេះកាន់តែត្រជាក់តែម្ដងហើយម្ដុំនេះដែរគឺកំពុងតែផ្ដោតទៅលើការដាំនៅផ្កាលំអផ្សេងមានផ្កាគ្រប់មុខតែម្ដងហើយមេអំបៅមានអីហោះបាលេងយ៉ាងពិសេសតែម្ដងហើយទីតាំងនេះមានផ្កាដុះលាស់ច្រើនមែនប៉ុន្តែពុកម៉ែបងប្អូនដែលគាត់អញ្ជើញទៅនោះគឺគាត់អត់មានបេះទេបាទបងប្អូនបើសិនជាអាចកុំបេះអីព្រោះថាសម្បត្តិនៅក្នុងវត្តរបស់ដើមឈើដើមផ្កាទាំងអស់គឺសិតតែជាសម្បត្តិគរុភ័ណ្ឌដែលយើងមិនអាចបេះបានទេបើសិនជាយើងចង់បេះលុះត្រាតែសុំការអនុញ្ញាតពីសង្ឃជាមុនសិនបាទសង្ឃជំនុំទៅចង់កាប់ដើមឈើណាបេះផ្កាណាអីតតែមានការអនុញ្ញាតពីសង្ឃទើបយើងអាចបេះបានកុំគិតថាដើមឈើនៅក្នុងវត្តយើងអាចបេះបានអត់មានទោសបងប្អូនបាទសម្បត្តិសង្ឃគឺជាសម្បត្តិរបស់គរុភ័ណ្ឌយើងអាចប៉ះពាល់បានទេរបស់ទាំងអស់ហ្នឹងមានដែកមានអីផ្សេងហ្នឹងឥឡូវនេះខ្ញុំចេញពីកន្លែងហ្នឹងមកគឺខ្ញុំមកដល់បង្ហាញពីទីតាំងតម្កល់ជួងបន្តិចហើយពុកម៉ែបងប្អូនប្រហែលជាប្លែកហើយសារនេះគឺខ្ញុំហោះទៀបមែនតែម្ដងដោយសារតែចង់ឲ្យពុកម៉ែបងប្អូនឃើញឲ្យច្បាស់នេះដូចនេះអីខ្ញុំញល់ឲ្យដល់តែម្ដងបាទឲ្យពុកម៉ែបងប្អូនមើលឃើញកាន់តែច្បាស់ទៀតថាតើរូបនាគហ្នឹងមិនស្អាតមិនអីមិនបាទហើយដូចកន្លែងផ្កាមិនហ្នឹងគឺខ្ញុំហោះទៀបមែនតែម្ដងបាទប៉ុន្តែបើសិនជាមានមនុស្សមានអីហ្នឹងគឺខ្ញុំអត់ហោះទៀបទេពីព្រោះថាខ្លាចប៉ះពាល់អារម្មណ៍គាត់ឬក៏ខ្លាចប៉ះពៀគាត់អញ្ចឹងណាអញ្ចឹងពេលដែលអត់មានមនុស្សបានខ្ញុំធ្វើការហោះទៀបទៀតបាទពេលមានមនុស្សរៀងខ្ពស់បន្តិចមិនហើយចំពោះនាគវិញគឺមកគូអមសងខាងផ្លូវនៃការចូលកន្លែងទីតាំងតម្កល់ជួងនេះទីតាំងតម្កល់ជួងឃើញថារួចរាល់បានច្រើនមែនតែម្ដងប៉ុន្តែមិនទាន់មានការយកជួងមកទេហើយព្រះគោក៏មិនទាន់ដាក់ចូលមកដែរដោយសារតែមិនទាន់រួចរាល់អស់នៅពេលដែលរួចរាល់ហ្នឹងគឺចាប់ផ្ដើមយកចូលមកពុកម៉ែបងប្អូនអាចនឹងឃើញផ្ទាំងទស្សនីយភាពដ៏ពិសេសមួយនេះខ្ញុំជឿជាក់ថាមានពុកម៉ែបងប្អូនយាយតាច្រើនណាស់ដែលគាត់ចង់ឃើញជួងមកពយួរនៅកន្លែងទីតាំងដាក់ជួងនេះរួមទាំងព្រះគោទៀតបាទគឺមានពុកម៉ែបងប្អូនយាយតាច្រើនដែលគាត់ចង់ឃើញខ្ញុំហោះឡើងលើដំបូលតិចចេះបង្ហាញពីទស្សនវិជ្ជាព្រៃឈើព្រមទាំងមានភ្នំបាទនៅផ្ទៃខាងក្រោយនោះហើយខ្ញុំនឹងបង្វិលយកចាប់នៅប្លង់រូបភាពមួយដែលជារូបភាពដ៏ស្អាតមែនតែនគឺជាទស្សនវិជ្ជាបលាំងធំចុងកោះបងប្អូនគ្នាឃើញទេគឺបែបនេះឯងចាប៉ុណ្ណឹងហើយក៏មិនសូវស្អាតដែរហើយខ្ញុំចាប់ផ្ដើមទម្លាក់ខ្លួនមួយមកបាំងផ្ទៃខាងក្រោយប៉ុន្តែយើងចេញក្បាច់នៅកន្លែងរោងតម្កល់ជួងនេះណាឃើញទេបាទទស្សនវិជ្ជាអញ្ចឹងគឺសិតតែស្អាតប្លែកផ្សេងគ្នាដែលជាបានន័យថាវីដេអូមួយទៅវីដេអូមួយគឺខ្ញុំព្យាយាមច្នៃប្រឌិតយ៉ាងម៉េចឲ្យពុកម៉ែបងប្អូនមើលហើយមិនធុញទ្រាន់បាទឲ្យមើលហើយគឺគាត់ពេញចិត្តនៅក្នុងការទស្សនាទៀតណាពួកខ្ញុំព្យាយាមចាប់ប្លង់ផ្សេងបើទោះជាប្លង់នោះមានហានិភ័យអាចនឹងធ្លាក់ដ្រូនក៏ដោយប៉ុន្តែខ្ញុំព្យាយាមចាប់បានច្រើនមែនតើបាទដូចនេះអីមានទាំងដើមឈើមានទាំងរន្ទាហ្នឹងគឺវាហានិភ័យច្រើននៅក្នុងការធ្លាក់ប៉ុន្តែយ៉ាងណាក៏ដោយដោយសារតែពុកម៉ែបងប្អូនយាយតាយើងគាត់មានសទ្ធាជ្រះថ្លាគាត់ចង់ឃើញអំពីការអភិវឌ្ឍសាងសង់នៅក្នុងវត្តដូច្នេះហើយគឺថាមានតែក្រុមការងារទីប្រឹក្សាប្រអិនហើយនឹងបងនៅដីផ្សេងទៀតដែលគាត់ថតណាបាទគឺព្យាយាមផ្ដិតយកទស្សនវិជ្ជាល្អចែកជូនពុកម៉ែបងប្អូនយាយតាអញ្ចឹងមកដល់ថ្ងៃនេះនៅលើកោះនេះគឺនៅបន្តអភិវឌ្ឍបាទបន្តសាងសង់
ភ្លេចប្រាប់បងប្អូនអ្នកគ្នាកន្លែងនេះគឺរុះរោងចេញហើយនេះរោងកន្លែងជាងណាបាទគឺរុះចេញហើយអញ្ចឹងយើងឃើញថាវាល្វឹងដែរម្ដងកន្លែងនេះឯងនឹងត្រូវកាយដីនេះយកមកកប់បាទយកមកលើកឲ្យខ្ពស់នៅបរិវេណនេះគឺលើកខ្ពស់អញ្ចឹងទៅបន្តិចទៀតគឺយើងឃើញសិតតែធម្មជាតិទាំងអស់តែម្ដងបាទហើយលើកដីលើកអីបានច្រើនអូអធិស្ឋានបងប្អូនគ្នាกระดาษមួយសិនបាទសុំទោសផងនៅក្នុងវីដេអូឥឡូវនេះខ្ញុំនឹងហោះទៅបង្ហាញពីទស្សនវិជ្ជានៅផ្ទៃខាងក្រោយបន្តិចទៀតហើយខ្ញុំហោះចូលពីមុខប៉ុន្តែរៀងទាបនេះអញ្ចឹងនេះគឺជាផ្លូវចូលទៅចំជាមួយនឹងកណ្ដាលបលាំងតែម្ដងបើយើងចូលទៅបាទគឺចំព្រះពុទ្ធរូបតែម្ដងហើយព្រះពុទ្ធរូបហ្នឹងយើងមើលទៅគឺចន្លោះដើមឈើទាំងពីរសងខាងអមកាត់ផ្លូវហ្នឹងឯងបាទមើលទៅឃើញព្រះពុទ្ធពណ៌មាសយ៉ាងស្អាតតែម្ដងណាមានពុកម៉ែបងប្អូនយើងគាត់ទៅដល់កន្លែងកោះហ្នឹងគាត់សួរខ្ញុំថាតើកោះប្រជុំទេពនៅណាបាទខ្ញុំសូមបញ្ជាក់ពុកម៉ែបងប្អូនម្ដងទៀតកោះទាំងមូលនេះកោះទាំងអស់ហ្នឹងគឺហៅថាកោះប្រជុំទេពហើយនៅក្នុងកោះប្រជុំទេពហ្នឹងគឺមានបំបែកជាកោះតម្កល់ប្របាទមានកោះគោកធ្លោកមានអីផ្សេងអញ្ចឹងទៅបាទអញ្ចឹងកុំឲ្យពុកម៉ែបងប្អូនយើងយល់ច្រឡំបាទទៅដល់លើកោះប្រជុំទេពហើយសួរថាកោះប្រជុំទេពនៅណាអញ្ចឹងកន្លែងនេះមិនទាន់មានឈ្មោះទេប៉ុន្តែខ្ញុំហៅថាបលាំងធំចុងកោះបាទងាយស្រួលចំណាំងាយស្រួលនេះសម្គាល់ហើយនេះគឺបងយើងគាត់ចាប់ផ្ដើមលាបថ្នាំបាទរចនាម៉ូដអីផ្សេងដើម្បីជាភាពតាក់ទាញដើម្បីបង្កើននៅសម្រស់ហើយឃើញថាម៉ូដនេះវាស្តៀងជាមួយនឹងប្រាសាទបាទយើងប្រាសាទខ្មែរយើងណានេះគឺដូចជាដុំគោលសីមាអញ្ចឹងបាទខ្មែរយើងគឺគាត់អត់ធ្វើឆ្កយទេគឺគាត់ធ្វើឲ្យគាត់មានឆ្លាក់ក្បាច់ឆ្លាក់ម៉ូដឆ្លាក់អីធ្វើមិនឲ្យជាភាពតាក់ទាញហើយមានតម្លៃដូចប្រាសាទយើងសពថ្ងៃនេះគឺថាមានតម្លៃមែនតែនតែម្ដងរហូតដល់คล้ายទៅជាសម្បត្តិបេតិកភណ្ឌមនុស្សជាតិហើយព្យាយាមមែនតែននៅក្នុងការកែលម្អបងប្អូនឃើញនេះបាទព្រះអង្គដាក់ប្រកាន់ដៃហើយប្រកាន់ដៃនេះគឺរបៀបថាមានអង្វើលមានញឹកបាទទៅតាមទីតាំងមួយអញ្ចឹងទៅអញ្ចឹងជាងគាត់កំពុងតែលាបពណ៌ហើយកន្លែងនេះបើសិនជាហើយប្រកាន់ដៃទៀតរឹតតែស្អាតបាទកាន់ធ្វើទីតាំងនេះកាន់តែស្អាតហើយបើសិនជារូងភ្នំនៅឯក្រោមនោះបាទនៅក្រោមនោះហើយទៀតគឺកាន់តែស្អាតទៀតអញ្ចឹងឥឡូវគឺខ្ញុំចាប់ផ្ដើមបង្ហាញពីទស្សនវិជ្ជាលើនេះកន្លែងបងគាត់ចាប់ផ្ដើមបោសសម្អាតជូតពីព្រោះថាពេលដែលធ្វើហើយហ្នឹងគឺវានៅសនេះគឺគាត់បៀករងមីអីដើម្បីផ្ចិតប្រហោងណាបាទព្រោះថានៅពេលដែលយើងរៀបការ៉ូរៀបថ្មម៉ាតអីហ្នឹងនឹងមានប្រហោងជាបន្តិចហើយអញ្ចឹងចាប់ផ្ដើមបៀករងហើយមានអ្នកបៀករងទៅមានអ្នកជូតរងហ្នឹងឲ្យស្អាតកុំឲ្យមានពណ៌សប្រឡេកប្រឡាក់អញ្ចឹងទៅអញ្ចឹងបរិវេណកន្លែងនេះគឺជាផ្លូវស្ពានថ្មើរជើងព័ទ្ធជុំវិញយ៉ាងពិសេសតែម្ដងហើយទីតាំងកន្លែងនេះគឺមានចន្លោះមួយទនេជំរាបបងប្អូនថាកន្លែងហ្នឹងនឹងធ្វើជាកូនភ្នំមួយហើយមានចេតិយនៅលើហ្នឹងរួមទាំងមាននាគផុសមកព័ទ្ធជុំវិញចេតិយហ្នឹងផងដែរបាទនេះគាត់នៅតាមជាងគាត់មានប្រសាសន៍ប្រាប់ណាអញ្ចឹងជាក់ស្ដែងគឺចាំមើលទាំងអស់គ្នាថាតើពេលធ្វើហ្នឹងរូបរាងយ៉ាងម៉េចស្អាតយ៉ាងម៉េចកន្លែងនេះគឺជា spin antenu នេះគឺរាងកោងបាទហើយពណ៌មិនតាន់ដឹងថាពណ៌ច្រើនដូច antenu ឯអត់ទេប៉ុន្តែគាត់ថាគឺមានឃើញសភាពកោងហើយចំពោះភាពរឹងមាំវិញបងប្អូនខ្ញុំធានាថាកន្លែងនេះរឹងមាំហើយបាទជាងបក់ដៃហើចុះមកជាងបក់ដៃហើចុះអញ្ចឹងកន្លែងនេះគឺមានការចងដៃច្រើនមែនតើហើយខ្ញុំជឿជាក់ថាកន្លែងនេះរឹងមាំកន្លែងមកមើលកោះតម្កល់ប្របាទវិញគឺជាងគាត់កំពុងតែធ្វើនៅដបូលបន្ទាប់អំពីចាក់គ្រឹះចាក់តសចាក់ធ្នឹមអីអស់ហើយឥឡូវនេះដល់វគ្គដបូលហើយដបូលនៅក្នុងវត្តសតទាំងអស់ភាគច្រើនគឺម៉ូដក្បូរក្បាច់បែបបុរាណតែម្ដងអញ្ចឹងមានជាង2នាក់គាត់កំពុងតែធ្វើដបូលបាទកន្លែងនេះប្រហែលជាវាលដែរទេអត់មានដាក់អញ្ចាំងដាក់អីទេមើលទៅបងប្អូននិយាយតាបាទគឺប្រហែលជាវាលទេងាយស្រួលព្រោះថាប្រាសាទនេះតូចបើដាក់អញ្ចាំងទៅកាន់តែចង្អៀតអញ្ចឹងហើយគឺដាក់វាផ្លឹងងាយស្រួលពុកម៉ែបងប្អូនយាយតាគាត់អញ្ជើញទៅគោរពបូជាបាទព្រះបាទដែលតំណាងឲ្យព្រះបាទព្រះពុទ្ធឬក៏ជើងព្រះពុទ្ធណាអញ្ចឹងខ្ញុំហោះថយក្រោយមួយបង្ហាញពីកន្លែងនេះឥឡូវនេះអត់ស្អាតទេបងប្អូនដោយសារតែមានខ្សែភ្លើងរត់អញ៉ៃមានគ្រឿងសំណង់អីផ្សេងប៉ុន្តែនៅពេលដែលគាត់សាងសង់ហើយអស់នោះ
ទីតាំងកន្លែងនេះខ្ញុំធានាពុកម៉ែបងប្អូនពាក្យមួយម៉ាត់ថាដូចឋានសួគ៌ហ្នឹងគឺពិតជាដូចមែនគឺស្អាតតែម្ដងដោយសារតែយើងមិនដែលបានឃើញពីឋានសួគ៌នៅលើមេឃទេបាទអញ្ចឹងយើងឃើញនៅឋានសួគ៌បែបមនុស្សលោកយើងអញ្ចឹងតបតែងឲ្យស្អាតទៅកន្លែងនេះស្អាតហើយបែបធម្មជាតិបាទមិនមែនស្អាតដូចបែបទីក្រុងសម្បូរភ្លើងពណ៌អីខ្វែងខ្វាត់មានបាស concert អីណាបាទនេះគឺបែបធម្មជាតិស្ងប់ស្ងាត់ល្អមែនតើហើយទីតាំងនេះអនាគតទៅប្រហែលជាខ្ញុំអាចមកអង្គុយលេងបាទតនេអបសុកអីហ្នឹងគឺថាមកអង្គុយអញ្ចឹងទៅស្ងប់ស្ងាត់បើអាចខ្ញុំអាចនឹងចូលរួមវិបស្សនាបាទរៀនវិបស្សនានៅក្នុងសាលានេះបាទមិនដឹងថាអាចចូលរួមបានអត់ទេប៉ុន្តែចិត្តខ្ញុំគឺខ្ញុំចង់វិបស្សនាដើម្បីសម្រួលផ្លូវចិត្តរបស់យើងឲ្យស្ងប់ស្ងាត់អញ្ចឹងណាបាទព្រោះខ្ញុំចូលចិត្តណាភាពស្ងប់ស្ងាត់អញ្ចឹងទីតាំងនេះគឺជាសាលាវិបស្សនាហើយចាប់ផ្ដើមបានធ្វើដំបូលធ្វើអីហើយបាទនេះផ្ទៃខាងលើបងប្អូននិយាយតានេះឥឡូវខ្ញុំនឹងទៅបង្ហាញពីទស្សនវិជ្ជានៅផ្ទៃខាងមុខបន្តិចកន្លែងអាស្រមព្រះអង្គបាទយើងហោះតាមនេះទៅកន្លែងនេះមានដើមឈើមួយធំដែរហើយផ្លូវគឺអមសងខាងដុះដល់ដើមឈើហើយលូតលាស់ទាំងអស់ដូចអត់មានងាប់មានអីទេឥឡូវខ្ញុំទម្លាក់ខ្លួនមួយខ្ញុំមកបង្ហាញពីរោងតម្កល់ព្រះពុទ្ធរូបកន្លែងនេះចិត្តនឹងហើយ 100% ហើយនៅសល់តែបន្តិចបន្តួចទៀតទេនឹងហើយអញ្ចឹងយើងឃើញថាបង្ហាញសម្រស់បានច្រើនទីតាំងនេះបាទនេះខ្ញុំទម្លាក់ខ្លួនមួយឲ្យពុកម៉ែបងប្អូនបានទស្សនាបាទទស្សនវិជ្ជាគឺថាពណ៌មាសលាយពណ៌ខៀវបាទពណ៌លឿងអញ្ចឹងទៅព្រះពុទ្ធរូបមានតែមួយអង្គទេកន្លែងនេះហើយរោងនេះគឺទាំងធំគួរសមដែរឥឡូវខ្ញុំកន្លែងទៅខាងនេះវិញបាទកន្លែងនេះគឺជារោងតម្កល់ពុទ្ធរូបមួយទៀតដែលមិនទាន់រួចរាល់ទេដោយសារតែបរឹងនៅក្នុងធ្វើមកខាងនេះហើយសិនហើយឥឡូវនេះគឺចាប់ដើមសម្រុកធ្វើនៅខាងនេះហើយអញ្ចឹងខ្ញុំប្រទេពខ្លួនតាមនេះមានមួកមានឆាត់មានកម្មាមានអីផ្សេងពយួរនៅខាងលើហ្នឹងបាទឥឡូវមកដល់នេះរោងតម្កល់ពុទ្ធរូបទី2ដែលកំពុងតែសម្រុកធ្វើបាទមកមានញឹកមែនតែម្ដងអញ្ចឹងខ្ញុំឡើងមួយបាទព្យាយាមទប់ដៃទប់លំនឹងឲ្យពុកម៉ែបងប្អូនបានផ្ដិតយកនៅទស្សនវិជ្ជាដ៏ស្រស់ស្អាតនេះបាទអូស្អាតណាស់បងប្អូននិយាយតាអស់គ្នាបាទពីមួយកន្លែងទៅមួយកន្លែងនេះគឺថាប្លែកខុសគ្នាតែម្ដងអញ្ចឹងយើងកន្លែងទៅសិតតែឃើញភ្នំហើយបាទប៉ុន្តែបែកខាងនេះមិនមានភ្នំទេផ្លូវខាងមុខនោះគឺជាផ្លូវទៅខាងវត្តបាទម្ដុំនេះគឺនៅលើកោះប្រជុំទេពតែម្ដងឥឡូវនេះខ្ញុំនឹងទៅបាទទម្លាក់ខ្លួនទៅកន្លែងអាស្រមរបស់ព្រះអង្គបន្តិចបាទផ្ដិតយកទស្សនវិជ្ជាកន្លែងហ្នឹងមានពុកម៉ែបងប្អូនយាយតាច្រើនគាត់ស្នើសុំឲ្យថតកន្លែងហ្នឹងពីចម្ងាយគាត់បាននមស្ការថ្វាយបង្គំអញ្ចឹងណាដោយសារតែគាត់មិនសូវបានជាមានពេលមកបើអ្នកខ្លះទៀតគឺអត់បានមកតែម្ដងជាពិសេសគឺអ្នកក្រៅប្រទេសបាទអ្នកមានបងប្អូនខ្លះគាត់បានអញ្ជើញមកខ្លះក៏អត់បានអញ្ជើញមកទេអញ្ចឹងគាត់បានផ្ញើបច្ច័យផ្ញើអីផ្សេងដើម្បីមកចូលរួមកសាងនៅទីតាំងកន្លែងនេះបាទឥឡូវនេះរោងព្រះពុទ្ធរូបកន្លែងអាស្រមរបស់ព្រះអង្គបាទនេះបែបនេះឯងឃើញមានដាក់ស្លឹកត្នោតស្លឹកអីអញ្ចេះទៅគឺដូចជាមួយយ៉ាងដែរបាទស្អាតអញ្ចឹងកន្លែងនេះគឺជាកន្លែងដែលព្រះអង្គធ្លាប់បដិបត្តិធម៌ឬក៏សមាធិគឺជាអាស្រមតូចរបស់ព្រះអង្គគឺធ្វើតូចមួយទេអញ្ចឹងយើងវិលមកជាប់ជាមួយនឹងស្ពានថ្មថ្មីដែលតាំងរូបនរៈសង្ឃអមជាមួយនឹងផ្កាភ្ញីអីផ្សេងយ៉ាងស្រស់ត្រកាលតែម្ដងហើយខ្ញុំនឹងបង្វិលបែកខាងនេះបាទមួយនៅពេលដែលយើងចុះពីស្ពានមកបាទចេញពីខ្លងទ្វារទី5គឺយើងនឹងមកដល់ស្ពានហ្នឹងហើយអញ្ចឹងយើងចូលទៅគឺទៅដល់ក្នុងកោះហើយមានផ្លូវបំបែកផ្សេងដែលពុកម៉ែបងប្អូនយាយតាយើងអាចទៅដល់ទីតាំងកន្លែងមួយដែលបងប្អូនចង់ឃើញឥឡូវខ្ញុំនឹងមកបង្ហាញប្លង់មួយនេះនៅពេលដែលខ្ញុំហោះចេញចេះទៅផ្ដិតយកនៅរោងតម្កល់ព្រះពុទ្ធរូបនេះគឺស្អាតជាពិសេសនៅពេលដែលធ្វើហើយខ្ញុំនឹងចាប់ប្លង់នេះស្អាតតែម្ដងឃើញទេបាទអញ្ចឹងបានប៉ុណ្ណេះហើយនេះបាទផ្ទៃខាងលើម៉ូដក្បាច់មានរូបនាគរូបអីអញ្ចឹងទៅហើយជាវាអីនេះគឺថាស្អាតមែនតែម្ដងខ្ញុំបង្វិលចេះមកនឹងឃើញនៅកោះគោកធ្លោកប៉ុន្តែខ្ញុំតម្លាក់ដ្រូនមួយសិនព្រោះថាមិញហ្នឹងខ្ញុំរៀងហោះលឿនដែរឥឡូវនេះតម្លាក់មួយឲ្យបងប្អូនយើងគាត់ឃើញក្បាច់ឲ្យបានច្រើនហើយខ្ញុំនឹងបញ្ចេញទៅកន្លែងកោះគោកធ្លោកបន្តិច
បាទអញ្ចឹងឃើញហ្នឹងហើយកន្ទុំមួយហោះទៅហោះមកពុកម៉ែបងប្អូនគ្នាបាទមានកន្ទុំមួយហោះទៅហោះមកអញ្ចឹងសម្រាប់កោះគោកធ្លោកវិញគឺជាទីចាប់អារម្មណ៍មែនតើដោយសារតែមានដើមឈើមានផ្កាមានស្មៅមានស្ពានមានដុំថ្មនំអីមើលទៅប្លែកម្យ៉ាងបាទហើយមានស្ពានឆ្លងទៅជាមួយនឹងកោះតូចមួយដែលហៅថាកោះគោកធ្លោកហ្នឹងបាទយើងឃើញថាពិសេសមែនតើបងប្អូនឃើញទេបាទទស្សនវិជ្ជានេះពេលខ្ញុំតម្លាក់ដ្រូនមួយអញ្ចេះជឿជាក់ថាពុកម៉ែបងប្អូនយាយតាយើងគាត់នឹងពេញចិត្តតែម្ដងបាទពេញចិត្តនេះបាទស្អាតទេបងប្អូនគ្នានេះហើយមិនត្រឹមតែប៉ុណ្ណោះខ្ញុំនឹងធ្វើការកលឹងបាទពេលមកដល់ជាមួយខ្ញុំធ្វើការកលឹងមកជុំឲ្យបងប្អូនយើងគាត់បានទស្សនាអំពីសម្រស់ពេលយើងមកផ្ទាល់អញ្ចេះហើយនឹងកលឹងអីចឹងទៅវាស្អាតខុសគ្នាបាទឃើញទេខ្ញុំថយមកហើយអញ្ចឹងវីដេអូនេះគឺខ្ញុំបិទបញ្ចប់ប៉ុណ្ណឹងទៅចុះអរគុណច្រើនមែនទែនពុកម៉ែបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូនេះពីដើមដល់ចប់សម្រាប់ពុកម៉ែបងប្អូនយាយតាដែលចង់ទទួលបាននូវវីដេអូថ្មីកុំភ្លេច Subscribe Channel YouTube ទីប្រឹក្សាព្រះអិននិង Channel YouTube គោសុភ័ក្រម្នាក់មួយដើម្បីទទួលបាននូវវីដេអូថ្មីពីក្រុមការងាររបស់យើងជូនពរសុខភាពល្អសំណាងល្អជោគជ័យគ្រប់ពេលវេលា